បងប្អូនយល់ច្រឡំថានេះយើងយករឿងយកមកលេងបំផ្លាញអីមែនទេតាមពិតក៏ចង់ឲ្យបងប្អូនខ្ញុំរំលឹករឿងហ្នឹងព្រោះពេលខ្លះយើងដូចជាវាច្រើនណាស្ទប់ទៅចាំបាត់ចាំបាត់ចាហឹងព្រេងខ្មែរច្រើនណាបងយើងបើកមកប៉ិនខ្ញុំដសារដែរអ្នកខ្លះសុកចិត្តធ្វើឲ្យគេជេរដើម្បីឲ្យឃើញរឿងហ្នឹងឡើងវិញណាអត់ទីយកចិត្តចាប់នេះហើយនោះអាទូចទូចនឹងធ្វើអីម៉ែព្រមយកអាធំធំហ្មងទៅឆាប់បានទៅផ្ទះវិញអូអានេះធំមកកូននេះធំតែធ្វើម៉េចកាប់មិនទៅមិនតាមម៉ែកាប់ដល់ខាន់ស្អីទៀតក៏មិនដឹងម៉េចដែរកូនអើយហេកាប់ទៅទាន់ធំចឹងយើងអត់ប្របាក់មកពីបេះដងកូនអត់អីម៉ែអ្នកកាប់កូនចឹងមកតូចតូចទៅអូ no កូនนั่งម៉ែអានេះល្មមណាកូនណានឹងមកមើលដៃចាណាកូនដាក់ទៅមកដឹងនឹងឲ្យដាច់ដឹកអត់មកតោះតាម៉ែចាត់ការឆាប់បានទៅផ្ទះថ្ងៃកាន់ដល់សៀលហើយចឹងម៉ែកាត់ណាកាត់ទៅម៉ែកាត់ទៅនៅរេរដល់ទៅអូកាត់មកហើយចូលដឹងបាត់ឯកូនអូម៉ែអូងាប់ចុះម៉ៃក៏ខ្លាំងសម្បើមហ្នឹងម៉ាននេះរបូតដឹងបាត់នោះដូចស្អីក្លាកាស់ហើយម៉ែគេទៅធ្វើចឹងទៅកូនអូអូហេបាននេះកាប់អស់ម៉ែធ្វើយ៉ាងម៉េចទៅអូហើយចូលទៅណាមិញនេះនោះចូលទៅក្នុងហ្នឹងកូនចូលទៅងាប់ហេម៉ៃចុះហ៊ុនអីគេក៏ធំសម្បើមហ្នឹងនឹងឯកូនដូចហ៊ុនស្អីគេហ្នឹងឯងទីមានកំណប់ក្នុងហ្នឹងឯងដឹងសាកមើលអីកូនម៉ែមិញលោកទៅឃើញលោកដឹងវានៅចិត្តហ្នឹងឥឡូវតាមមិនឯងម៉ែមិនយកដឹងនឹងមកទេម៉ែបានឯកាប់អស់អូយយកម៉ែលូកាលូកាម៉ែលូកាកុំឲ្យដល់អូយសេចក្ដីអូយអូយអូយម៉ែសេចក្ដីដូចតុងដូចតុងអូយកោឈាមកាសាមិនឈាមដូចតុងដូចតុងព្រលឹងម៉ែជិះកូនមែនទេម៉ែនេះតុងកពើកពើឯងកូននេះដូចខ្លែងហ្នឹងណាគាត់ឯងខ្លាំងកពើស្អីចឹងពោះហ៎ណាក់ពោះអូយកូនកូនអូយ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 ខ្លាំងអាយវាយបានធំមែនវាយឲ្យចាំងាប់អញឯងមិញអូយមិនបានមិនដៃមិនអំចាស់យ៉ាងហ្នឹងអឺអើពួកខ្ញុំជូដងជូអីជូដឹងច្រឡប់អស់ហើយជូដឹងជូដឹងនេះច្រឡប់ឡប់អស់ហើយជូដឹងខ្ញុំម៉ែខ្ញុំក៏ជូដឹងចំដឹងនឹងខ្ញុំមានតែមកផ្លែហ្នឹងឯងមកជូមិនបានអត់ទេមើលមើលនៅក្នុងហ៊ុនផុនលោកហ្នឹងតែកូនមកមិនមែនអត់ហ្នឹងហើយម៉ែម៉ែនឹងឯងហ្នឹងហើយលោកហ្នឹងហើយតែម៉ែមើលទឹកដូចកាយមិនជិះក្បាលកូនមែនពួកឯងកូនកាយមែនអូមកទៅអស់មិនមែនទៅនេះអូវ៉ាប៉ៃប្រអងអូយលោកអូយអូយខ្លាចណាស់អូយមកហើយអូខ្លាចណាស់សត្វនេះដូចចម្លែកក្បាលកែបខ្លួនពោះកែងកងអត់ទៅពេលកទុយថ្លៃអានេះវាចូលពោះដែលគេមានលំហាត់ប្រានឃើញសាច់ដុំវាកងកងនេះអានេះ9ផាក់នេះហើយណូអូមានកទុយពីមុខមួយទៀតអូមែនទេច្រឡំមែនទេមានណាខាមកនាងនេះប្រហែលជាគូព្រេងខ្ញុំមើលទៅបានជាមើលឃើញកតុយទី2របស់ខ្ញុំអញ្ចឹងសុំដឹងពីគេយកមកវិញមកឥឡូវខ្ញុំសុំបងខ្ញុំសុំដឹងវិញមកណាហ្នឹងហើយលោកពូចង់បានដឹងនេះក៏បាន
តែតោះតែនាងឯងនឹងព្រមដោយយើងបានយើងឲ្យដឹងហ្នឹងខ្លួនឯងសាក់សោះហើយសិតសិតដោយយាយឯងម៉ែភាសាតិចមកបើចាំយាយព្រោះតិចមកគេគិតដែរនេះលេងដោយដោយដូចព្រះអូខេបានចាំបានពាក្យល្អព្រោះភាសាហ្នឹងហើយបើនាងចង់បានដឹងនេះពីយើងតោះតានាងព្រមរួមប្រវេណីជាមួយយើងបានយើងអត់ដឹងតានាងងើចឹងចុះអេតាស៊ីវលហើយទេរួមប្រវេណីនឹងស្អីគេបែររួមប្រវេណីរួមប្រវេណីនឹងយើងលេងស៊ីគូអូមកតាមឯងតែខ្ញុំក៏កំដរបានដែរអេមិនតាន់គ្រប់អាយុមកឥឡូវម៉ែម៉ែសន្យាមួយគេទៅសន្យាមួយគេទៅតាមចឹងអត់បានអីយើងមកកាប់អស់នឹងអត់មានលុយចាយគេមើលទៅនាងតែម៉ែមើលរូបរាងម៉ែដូចចង់រត់មកជាកូនបាត់ចំមុខទៅម៉ែទៅចង់បានដឹងឬក៏ចង់បានអ្វីអាចប៉ិតប្រកបខ្ញុំចង់បានដឹងអើយចង់បានដឹងតែខ្ញុំមើលពោះយូរតាំងខែមកជាក្បាលចាំម៉ែមើលមកជាទៅខ្ញុំព្រមព្រមឥឡូវឬក៏មិនចាំតិចទៀតទេហើយកូនខ្ញុំនៅនឹងចាំកូនខ្ញុំទៅបាត់ទៅអាឡាម៉ៃនិយាយកិច្ចសន្យាមួយគេទៅដិតនៅដៃដែរអត់ទេអរេពួកតាដៃបានហើយតើសន្យាឥឡូវអូយដល់មិនមានហ្នឹងអូខេអូខេដឹងហើយឥឡូវបានអូខេអាដងញញូដងល្ងាចអូខេគេចាំយប់ហ៎ចាចាអូខេណាចាយកមកអញ្ចឹងអញ្ចឹងយើងតែងុយទឹកសម្អាតខ្លួនសិនអូយងុយទឹកសម្អាតខ្លួនលោកអូយអូយងាប់លោកក្លាយគូតចាណ៎ៗៗៗមានរឿងមួយទៀតចាឈប់កាប់អស់កាប់អីដុតទៀតយល់ទេវាអត់ទាន់សម័យទេចាវាបំផ្លាញបរិស្ថានធម្មជាតិចាសម័យនេះហើយអើយណេះបើជ្រុលឲ្យជាប់សាច់ឈាមគ្នាហើយណេះអីគេលោកណែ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 អូចក្រានហ្គាសទៅផើទៅតើអត់មានកងមានចក្រានហ្គាសអត់មានគេហោះឲ្យទៅចក្រានបានណៃធ្វើមកហោះយ៉ាងណឹងចាំខ្ញុំទៅបញ្ចូលឲ្យទៅអស់ខ្ញុំទៅបញ្ចូលចាអូខេអរអរគុណណែណាលោកគ្រូឃើញកូនបាទមកមកអូយឈឺណាស់អូយម៉ែនិយាយលោកគ្រូបាទលោកគ្រូពិបាកអេអូយទឹកលើទឹកក្រោមនេះពិបាកអីឲ្យខ្ញុំជួយអត់ពិបាកណាស់នាងមកខ្ញុំជួយមកជួយសម្រួលតិចមកអរគុណណាស់ណាតាហៀនតាំងកាតាតៃមកតាអទៅឆៃឆៃខ្ញុំមើលពោះទៅអូយពូកេងកងអរគុណដាក់មានពីរអូយណាដូចជាភ័យកូនមិនដឹងមិនអីម៉ែទេនេះខ្ញុំពិបាកដែរនេះមិនដឹងជួយម៉ែមិនទេចេះតែទ្រាំទៅម៉ែដើម្បីជីវភាពយើងម៉ែចង់ទ្រាំឲ្យកូនប៉ុន្តែគាត់ទៅសេវាសម័យរូបរាងពោះម៉ែអត់លេងមកកូនកូនចង់ជួយដែរតែកូនជួយមិនបានមិនដឹងធ្វើម៉េចបានជួយម៉ែបានឥឡូវនេះមានតែធំធំម៉ែអញ្ចឹងកូនទៅដេកក្នុងទៅទុកឲ្យម៉ែជាអ្នកដេកគេហើយហ្នឹងហើយសំនាងល្អណាស់ម៉ែកូនដូចជាដឹងមិនមកទេម៉ែអើយម៉ែក៏មិនដឹងដែរកូនពូហិងកងម៉ែមិនមនុស្សទេណាអ
ពោះសោចអីមើលមកទៅអត់ដឹងថាពោះឬក្បាលកែវអូយពោះគីកងយ៉ាពោះគីកងអូយទៅណែពួកគេកងលៀនដៃថ្លឹមបែកអាចាណាទុយល្មូលបញ្ញាពេកឆ្កែដេញហ្នឹងអើយអាឆ្កែមិនឆ្កួតមែនមកដេញញ៉ៃតាមផ្លូវទៀតដឹងតែឯងមកស្នេហាហើយអូយកែបឥឡូវខ្ញុំហៅពួកគេកងនឹងកងកែបកាត់ពោះពួកគេកងពួកគេកងសត្វពស់នៅសម័យបុរេប្រវត្តិវាជាពស់ទី1នៅលើផែនដីនេះអញ្ចឹងវាគ្មានពស់ណាដូចទេចាពស់ស្អីក៏មិនដូចដែរគឺវាជាពស់កេងកងចាពស់កេងកងតាំងរំសញ្ញាម៉េចយើងឥឡូវមកណាពស់កេងកងយ៉ាងម៉េចនាងតើមានគ្រោះថ្នាក់ទេហើយតាមមេតឋានអីទេមើលទៅខ្ញុំតាមមេតឋាន ISO ហ៎ចាខ្ញុំមិនដែរជាមួយសត្វធាតទាំងដូចចង់ឬមិនទេសត្វនេះវាសត្វអច្ឆរិយៈនាងចានាងបាននាងដឹងហើយណាឥឡូវចេះមើលនៅភ័យហ្នឹងចាអូពីងកមានចេកទៀតចានាងដបងដើម្បីបំបត្តិការភ័យខ្លាចនាងឆៃចេកមួយផ្លែសិនទៅចាអរគុណតើឆៃឆៃខ្ញុំមើលពស់ទៅអូយពស់កេងកងអូណាត់មានពីរអូយណាត់ឆៃឆៃសិនទៅដាត់មកប៉ះក្បាលខ្ញុំឥឡូវហើយហើយឥឡូវត្រៀមហើយចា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 អីវាម៉េចអត់ទេអត់ទៅមើលគ្រឿងពូកេងកងទៅខ្ញុំទៅសំណោចមិនបានទេអូយយាយចៃមានប្រយ័ត្នខ្មាំងអ្នកភូមិមកកុំបញ្ចេញសម្លេងឮពេកវាខ្ញុំទ្រាំហើយតែនោះដឹងចំតាំងអារម្មណ៍ហ្នឹងពូកេងកងចាតបងនេះចាមិនអត់ដែរទេមួយពូហើយពូនេះពូកែទៀតបាទចាអូខេចាហើយណាចាយូហើយណាចាឥឡូវបើយើងអានេះខាងណាកើតខាងលិចហ្នឹងផ្ទះនាងអត់ដឹងទេស្មានអត់ណាទៅដល់ឥឡូវចេះបកកែក្បាលទៅលិចទៅមានហុងស៊ុយណាមកអូខេមកអត់អីអីពូញឹមលើកជើងខ្លួនឯងគេទៅអូយអូយអាយអាយគេបាយទៅណាទៅនេះទៅនេះបាទបាទចាចាចាអូខេមកយ៉ាងណាចាជាប់ក្បាលហើយពូមកឥឡូវបកចេញមកណែអូខេតោះជីវអូយពុកលឹកកូនខ្លាំងណាស់អើយកូនសឹកពុកមកខ្លាំងណាស់ដល់ដល់ខ្លាំងនឹងពុកកូនចាក់ដាច់ខាលឯងទៅហៅឪពុកនឹងមកអញចាំនៅមាត់ទ្វារចាំកាត់ក្បាលវាយាយថាម៉ែអ่ะពុកទៅជួយកម្មលើកហ្នឹងដូចយូរដល់ហើយណោះហ្នឹងហើយជើងនេះដូចរៀងយូរហ่ะម៉ែដឹកពុកខ្លួនឯងដល់កហើយនេះដឹកអីតែម៉ែខ្ញុំមកក៏ដឹកពុកដែរអេតអេតអេតសៃពុកអូយពុកលឹកកូនខ្លាំងណាស់អើយកុ
ូនស្រីពុកពុកមកខ្លាំងណាស់នឹកដល់ខ្លាំងនឹងពុកកូនចាប់តែខ្លាំងអូយបែករອບខែរອບឆ្នាំអត់នឹងមិនពុកមិនឡើយរសាអត់មកយ៉ាងណាមានធ្វើបាម៉ែយំធ្វើបាម៉ែអត់អត់មានទេកូនស្រីពុកឆ្លាតចឹងអីនឹងអត់មានយំទេហើយចុះអានោមដាក់កាទេដាក់អីនៅតែនោមដែរឬក៏ឈប់ហើយល្មមឈប់សាហើយឲ្យខ្មាស់គេដល់ហើយនេះនោមត្រាយឡើងបើតែគាត់ដាក់បោខ្លួនឯងឥឡូវចេះបោខ្លួនឯងឯងពុកសុំអត់មួយមើលគាត់ស្គប់ស្លាប់មែនទេនឹងពុកឡាបងណាស់ម៉ែមិនបានអោបអោបដល់កោណាមានម៉ែវាសោះអោបម៉ែនៅមកឡៃម៉ែជុំពោះឡើងចុះយល់ល្បលធ្វើស្អីខ្លះបានជាមិនទៅហាត់ប្រានលើកអាល់តែលើកអីស៊ីដេស៊ីដេឥឡូវឡើងដោះពោះនេះអូលើកអត់ទេមិនដែរលើកបានដែរយោឯងចេះតែនិយាយឯងផ្លិចហ៎អាថ្ងៃមុនពេលទៅនេះនឹងយើងរ៉េស្ប៉ារ៉ាគ្នាជិតចោតយើងសបងអូនេះគំនិយាយមកកូនអៀនហ្នឹងអូយស្អីគេទេពុកម៉ែរ៉េស្ប៉ារ៉ារ៉េស្ប៉ារ៉ាហ្នឹងមិនចាយហ៎រ៉េស្ប៉ារ៉ាគេរ៉េស្ប៉ារ៉ាអូចាំមិនចាំមិនហ្នឹងជីរាងជីរាងអូអញ្ចឹងបានធំដល់ប៉ុណ្ណឹងធំមកធ្លាក់3ដងហើយចាំហើយអូយនិយាយឲ្យម៉ែអីដល់កាននេះអីយ៉ាងលើទៅទៀតអីដឹងអីទៀតទេយកភ្លួហ្មងមកអើយគប់ដៃគប់ឈើងអីអរអីអ្ហ៎មកកូនដឹងហ៎ខ្ញុំទៅបើកៅនេះម៉ាក់ទៅធ្វើហំវើកផ្លែកូនទៅអេសប៉េរ៉េមកហើយម៉ែប៉ុន្មានថ្ងៃក្រោយមកពេលដែលនាងនីមិននៅគឺជាពេលដែលនាងទៅសួរសុខទុក្ខបងប្អូននៅឯឆ្ងាយអេរ៉ាចាអេតមានរឿងចង់ប្រាប់ពុកហ៎ហ៎មានតាពុកតែពេលប្រាប់ហើយពុកកុំខឹងកុំខឹងខ្ញុំកុំខឹងម៉ែអូយពុកទៅខឹងស្អីឪកូននឹងគ្នាសោះខឹងអីហ៎និយាយមកគឺម៉ែអើយនៅមួយមួយចាម៉ែម៉ែសាយស្មន់មួយពុះហ៎ពុកហេមានរឿងរ៉ាវសាក់នឹងផងហ៎ពុកចឹងល្ងាចនឹងអញទៅហៅឪពុកនឹងមកអញចាំនៅមាត់ទ្វារចាំកាត់ក្បាលវាតែហាមកុំឲ្យម៉ែរងឯងដឹងលឿដាច់សិតអូណាហ្វកម៉ាត់ម៉ាត់មកវាត្រូវហើយប៉ែពិសាទៅបុរាណក៏វាអញ្ចឹងកុំដោះម្លឹងទេហ្វកនិយាយតាមប្រូអូខេអូខេកូនឯងទៅចុះណាហើយនឹងកុំយកក្បិតចោលមកកូនអញ្ចឹងវាអត់ល្អខឹងពេកខឹងពេកអឺអញ្ចឹងល្ងាចហ្នឹងកូនទៅអញ្ជើញពុកកញ្កងមកពុកចាំនឹងមកទ្វារចាំកាប់ក្បាលគាត់អូយចាតែខ្ញុំខ្លាចទេបងអឺតែខ្លាចទេស្អីពុកនៅហ្នឹងនេះមកអូយចាំខ្ញុំទៅហៅពុកកញ្កងមកវិញណាទៅអញ្ជើញគាត់មកអូចាអឺទៅវិញណាបងអពុកកញ្កងឯងហ៊ានស៊ីប្រពន្ធអញផងឯងឯងនៅខ្លាចកាប់អញអូប្រូគេថាមិនទៀតហ្នឹងអំភ្លេចបាត់ហ្នឹងកន្លែងហ្នឹងអើអើអញមិននៅទៅជួយកម្មពី3ឆ្នាំបានមកម្ដងចំឆ្លើយម៉ែក្មេងប៉ុណ្ណឹងសោះសោះអញអញស្មើមួយពោះហ្នឹងអូចឹងអូទេប្រូពីដើមគេឲ្យនិយាយចឹងណាចឹងនិយាយឲ្យប្រូស្ដាំតិចទៅឥឡូវនិយាយឲ្យប្រូស្ដាំតិចទៅចាចាសម្រួលអឺប
ុកខ្ញុំទៅជួយអង្កាំពី3ឆ្នាំបានមកម្ដងមែនហើយមែនណាតកមកមកប្រាប់មកចឹងហ្នឹងដឹងអីមកមកប្រាប់ថាឲ្យមកហៅថាចង់ទៅកូនហៅទៅពូកងកងមកហើយអត់មានទៅហើយណាអត់ដឹងទេតើជួបម៉ែមិនដឹងអូខេនាំផ្លូវចឹងមកមកបើថាវេទនាចឹងទេក៏ចង់នោះចង់លូនក្រាបលូនក្រាបនេះហ្នឹងអើយដល់យ៉ាប់ដល់ហើយនេះដើរមកមកមកមានលុយទៅនៅខុនដូនេះអត់មានមកនៅរូងអីចឹងទេនេះតោះមកមកមកឆ្កែពស់នេះហេវាអញ្ចឹងឆ្កែទៅនេះហើយពស់កេងកងមួយទាំងមូលលូនវេទនាគាត់ដល់ដល់ហើយណាវិញនីអើយនីគ្រានោះពោះកេងកងត្រូវបានចៅមាណពកាប់ដាច់ក្បាលយ៉ាងអាណោចអធមស្លាប់ក្នុងថ្លុកឈាមអើយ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 ពោះកេងកងយ៉ាងរៃអីហូនលុស៊ីប្រពន្ធយើងផងមើលហៅតែឈាមហូរដូចទឹកស្រោយឯងគ្រាន់ប្រាប់ស៊ីប្រពន្ធគេប្រេះផ្ដាសចឹងអូអូបាញ់ឈាមអាដេរឈាមបាញ់ឈាមអាដេរឈាមអាចចាប់ដាច់ក្បាលហើយបាយទូសាច់ទៀតមើលទៅតោះស៊ីដុំគេដល់มันឈឺជើងអូយប្រកាយបានស្លាប់ហើយស្លាប់ហើយឈប់បាយមើលប៉ណ្ណេះទុកស្លោស្អីហេស្លោស្អីស្ងោជ្រក់ស្ងោជ្រក់ឲ្យនឹងនីស៊ីទៀតពូកេងកងចឹងទៅជប់សាបឹងកេងកងមានអីចាត់តូនពូកេងកងបងប្អូនអ្នករៀនអ្នកសូត្រទាំងឡាយកុំយកគំរូតាមព្រោះជាអ្នកឃើញតាមនិយាយទេខ្ញុំក៏អត់ហ៊ានថាប៉ិតដែរប៉ិនខ្ញុំថារឿងបឹងកេងកងនេះវាតាក់ទងនឹងបឹងដែលប្រហែលជាសម្បូរដោយសត្វកេងកងវ៉ាវបាទគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាសស្រាំហាត់សមសម្ដែងលោមើលចង់ដឹងសមត្ថភាពរបស់ខ្លួនអញ្ចឹងមិនមានន័យថាមិនមែនកូនមន់ទាំងឡាយគ្រាន់តែដាក់មកគត់ខ្លាយជាបាក់សៃទេពេអូចាចាបងចាឈើដែលស្មើព្រៃស្ទាត់ជំនាញឲ្យតម្លៃចាបងមិនមែនឈើល្មមល្មមគេឲ្យទេតលតែឈើនឹងក្លឹមហើយឈើនឹងកម្រឈើនឹងមានប្រយោជន៍ច្រើនអញ្ចឹងបើយើងសរុបមកវិញថាយើងអ្នកសម្ដែងអ្នកអីយើងផ្សេងបងប្អូនអ្នកមើលផ្សឹងអញ្ចឹងយើងឆ្លោះមិនចាំងថាតម្រាំបានរឿងដែលយើងមើលជក់ចិត្តមួយថាតើគាត់ច្នៃពេលច្នៃអីខ្លះច្នៃទ្របច្នៃរបស់របរអីខ្លះដើម្បីយកមកឲ្យយើងមើលអញ្ចឹងពេលខ្លះបើទាស់ចិត្តតិចតួចជួនកាលយើងរិះគន់យើងថាចេះថាចោះព្រោះអ្នកថាឈរលើកំណត់មួយថាស្រួលទេថានោះចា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 ធ្វើប្របាអញ្ចឹងដែលលើករឿងមិញឲ្យលេងនេះចង់ដឹងថាឲ្យដឹងប្រឹងចាឲ្យដឹងប្រឹងមិនស្រួលទេអត់ទេការសម្ដែងបុរាណប្របាមែនតាបងសំបីទាំងពាក្យពេចអីអីបានម៉ានហ្នឹងក៏យើងប្របាពួកយើងអត់ឆ្លងកាត់ទៅយើងសិក្សារបស់ហ្នឹងហើយតអ្នកដឹករឿងហ្នឹងខ្លាំងចាចាខ្លាំងរឿងហ្នឹងសូមបីតែរឿងពាក្យគេហៅថារាជសព្ទណាចាចាបើរឿងហ្នឹងមានតួអង្គព្រះមហាក្សត្រត្រូវតែម៉េចស្រីត្រូវខ្ញុំម្ចាស់ប្រោះទូលបង្គំអញ្ចឹងយើងច្រឡំគ្នាអស់ណាទូលបង្គំណាខ្ញុំកណាណាខ្ញុំម្ចាស់វិញលើតាទូលបង្គំទាំងអស់គ្នាអ្នកឡាយនិយាយមួយលោកអត់នឹងត្រូវហ្នឹងកណាកណាអាត្មារកចំណើពឲ្យហើយទៅត្រូវស្អីអញ្ចឹងណាអញ្ចឹងថ្ងៃឆ្លៀតឱកាសហ្នឹងដែរបង្គាហ្នឹងឲ្យក្រុមការងារយើងទាំងអស់គ្នាសូមអភ័យទោសបងប្អូនទស្សនិកជនតែខ្ញុំអត់បានលេងទេបើថាមិនបាច់តែ9អ្នកនឹងទៅចាយើងជាក្រុមមកថាយើងទៅទាំងអស់ខ្ញុំមកនេះខ្ញុំមកស្ដីឲ្យទេយើងមិនមែនអភ័យទោសអត់ទោះទុកជាមុនទេណាអភ័យទោសសម្រាប់តាមក្រោយបាទទោសតាមក្រោយលេងចោលចា
ចាត្រែងបងប្អូនយល់ច្រឡំថានេះយើងយករឿងយកមកលេងអត់ទេអត់ទេបំផ្លាញអីមែនទេតាមពិតក៏ចង់ឲ្យបងប្អូនរំលឹករឿងហ្នឹងចាព្រោះពេលខ្លះយើងដូចជាវាច្រើនណាស្ទាប់ទៅចាកបាត់ចាកបាត់ចាហឹងព្រេងខ្មែរច្រើនណាស់បងយើងបើកមកប៉ិនខ្ញុំសរសើរដែរអ្នកខ្លះសុកចិត្តធ្វើឲ្យគេជេរដើម្បីឲ្យឃើញរឿងហ្នឹងឡើងវិញណាមែនអាហ្នឹងល្អវិញអត់ចាអាហ្នឹង50 50 50 50เนาะហ្នឹងហើយបើគេយល់ដឹងថាគាត់ធ្វើដើម្បីម្ដងល្អឲ្យនឹកឃើញអាចាស់មិនអីទេចាចាចាគាត់គាត់មានចេតនាបាទមានចេតនាថាចង់បំផ្លាញដើម្បីប្រយោជន៍អីផ្សេងនេះយុបល់ខ្ញុំឯណាកុំជឿខ្ញុំពេកតែមែនបងព្រោះដោយសារមិញនេះគ្រាន់តែការពួកយើងលេងរបៀបលៀបបែបលេងសើចហ្នឹងក៏មានអារម្មណ៍ថាពិបាកដែរពិបាកច្រើនមែនតើព្រោះដោយសារអានេះយើងប្រើពាក្យរបៀបយើងប្រើពាក្យធម្មតាខ្លះហ្នឹងយើងលេងសើចចាហើយហ្នឹងចុះតម្រាំមែនតើទៀតនៅមានផលពិបាកច្រើនមែនតើព្រះគាត់ហាក់បីដូចជាមនុស្សកើតសម័យព្រេងនិទានគាត់ប្រើពាក្យឆ្ងាញ់ឆ្ងាញ់ណាខ្ញុំមើលតាមមុតមកមកមុតមុតដូចខ្ញុំមើលតាមកដាស់ហ្នឹងអស់ឆ្លាតខ្លាំងអញ្ចឹងលោកគ្រូខ្ញុំគាត់មានប្រសាសន៍ប្រាប់ថាយីកេក៏ដោយលខោនក៏ដោយការដែលយើងនិយាយគឺលោកព្យាយាមនិយាយឲ្យត្រូវអក្ខរាវិរុទ្ធដើម្បីឲ្យទី1ស្ដាប់បានផងទី2សម្ដែងថាក្រុមវងហ្នឹងប្រើពាក្យបានជ្រៅជ្រះយល់ដឹងច្រើនហើយចំណុចមួយដែលជាគីរបស់គាត់ជាកូនសាររបស់គាត់អត់ឲ្យនិយាយញាប់ពេកទេតែកាលណានិយាយញាប់ពេកកាលណាគឺខុសច្រើនកាលហ្នឹងខួរក្បាលយើងថាអត់តាន់ទេបាទហ្នឹងបើលខោនចេះអត់អីណាលខោនយើងលេងចេះតាមប្រូលអត់អីណាតែបើអាមប្រូវីសេយើងលេងតាមរបៀបមហាជនគឺតាហ៊ានមាត់ញាប់ទៅមើលអញ្ចឹងមិនគាត់អោអោអព្រះតនកបរាជរតរៀបអស់ស្ដង់គុតរលត់ចាក់ចោលពីលោកាទៅហើយវ៉ាបាសាបាក់សីហើយច្រៀងក្អាក់ក្អាយសប្បាយខុសអំពីរូបខ្ញុំដែលទូលទុករងនៅការលំបាកព្រោះព្រាត់ស្នេហាអោហេព្រឺសបល់តែខ្ញុំឆ្លងបាសាបាក់សីចាស់ច្រៀងទៀតអឺចុះយើងរងថ្ងៃថាចាបអីគេចុះបាទថាចាបអីសត្វនៅចាបសត្វប៉ុន្តែពេលដែលវាធ្វើចិច្ចយើងថាវាមិនព្រមៀវវាធូរវាចាប់រងញៀវចង់និយាយថាបើវាចេះច្រៀងដែរវាអត់ចំណាយទៅលើ KTV វាខ្លាំងណាស់ណាវាអាហ្នឹងតាមពិតទៅយើងនិយាយប្រៀបធៀបទេបើសិនជាយើងថាឥឡូវទៀតថាមិញព្រះតនកឲ្យគេព្រះតនកព្រះអាទិត្យណាបរិជរតបរទេសហ្នឹងហើយបរទេសរៀបអស់ស្ដង់ហៀបមែនទេហៀបអស់ស្ដង់គុតផុតរលត់ចាក់ចោលភពផែនដែនពោសធាទៅហើយចាក់ចោលបានអីភ្លឺទៀតហ្នឹងបានយប់ហ្នឹងហើយឃើញទេអញ្ចឹងពីអស់ហ្នឹងគេនិយាយប្រៀបធៀបទៅអញ្ចឹងណាហើយមានព្រះអាទិត្យណាតបរិយរតមានអទេសណាឃើញទេហើយចាប់ជ្រៀងឲ្យជ្រៀងទៅយំឲ្យយំទៅខ្ញុំមិនដឹងទេប៉ុន្តែនេះគេនិយាយក្នុងន័យថាកំណាបការឃ្លងលគងលគីរាយសេចក្តីបាទបោះងាកមកបងប្អូនទាំងពីរធ្លាប់សម្ដែងកាលពីលើកមុនយើងធ្លាប់សម្ដែងច្រើនរឿងបងជឿថាអញ្ចឹងតែឥឡូវមកសាកវឹកសោមគេហៅថាអនុវត្តផ្ទាល់ផ្ទាល់នៅលើឆាកជំនុំសម្ដែងរដូវកាលទី2យើងនេះយ៉ាងម៉េចដែរបាទមានអារម្មណ៍ដូចនិយាយមិញអញ្ចឹងបើមានអារម្មណ៍ថាប្លែកខ្លាំងមែនតើដូចយើងនិយាយអញ្ចឹងព្រោះដោយសាររឿងជីរឿងរបៀបបុរាណយើងត្រូវមានពាក្យនិយាយត្រូវមានពាក្យមានអីអញ្ចឹងណាខ្ញុំមានអារម្មណ៍ថាពិបាកច្រើនចាតែបើរឿងសម័យវាយើងស្រួលប៉ុន្តែអញ្ចឹងដូចចង់និយាយថាដូចសិល្បៈបុរាណអីក៏ដោយអញ្ចឹងចង់ឲ្យបងប្អូនទាំងអស់គ្នាជួយថែរក្សាដូចជាពេលខ្លះអានឹងនិយាយពីអារម្មណ៍ពិតពេលខ្លះខ្ញុំឃើញអ្វីដែលពាក់ព័ន្ធនឹងប្រហោះរបៀបបុរាណឬក៏អីអីដូចអត់សូវមានអ្នកសែឬអ្នកឡាក់ហើយដល់ពេលហើយពេលខ្លះដល់រៀងអ្នកចិត្តខាងគេយកឬអីទៅមិនធ្វើស្រែកស្រែកតែចុះពេលមានមិនក៏មួយអត់អត់ដាស់អត់ផឹងចាអត់ផឹងអត់អីដល់ពេលហើយបានអញ្ចឹងខ្ញុំមានអារម្មណ៍ថាអត់ចង់ឲ្យអញ្ចឹងចង់ឲ្យជួយទាំងអស់គ្នាព្រោះដោយសារយើងមានអវ័យដែលជីរបស់យើងយើងតាប់ពិតយើងមានអវ័យរបស់យើងឯងតែពេលខ្លះយើងចេះតែច្រឡំថារបស់គេអញ្ចឹងចង់ឲ្យនិយាយថាកុំមានអារម្មណ៍ថាយើងវក់ខ្លាំងពេកទេបងកុំវក់របៀបថាសម័យវាសម័យតែកុំឲ្យវាហួសវាជួយគឺទុកបាទយកពេលប្រាប់អារម្មណ៍ហ្នឹងឡានមានហ្វ្រាំងហើយវប្បធម៌ក៏យើងត្រូវគិតដែរទទួលសេវារបស់គេកុំបោះរបស់យើងចោលព្រោះរបស់យើងបញ្ជាក់ថាយើងដូចភាសាយូយូបើសិនជាប្រទេសយើងនាំគ្នាលេងនិយាយភាសាខ្មែរអស់សួរតើអ្នកឯងគេចា I am Cambodia what your language នឹង I don't know ចប់ចាចុះបងប្អូនតាពីក្រោយទៅលេងរឿងហ្នឹងទៅគិតថាយ៉ាងម៉េចដែរគិតថាវាជារឿងសម័យព្រេងហ្នឹងរឿងប្រឌិតឬក៏អាចគិតថាវា
ឥឡូវនេះកំពុងតែចង់សួរដែរបងចង់សួរបងសុគីបងសុគីគាត់ច្បាស់ជាងពួកយើងទាំងពីរទាំងអស់គ្នាអញ្ចឹងចង់សួរថាថាតែរឿងនេះគឺជារឿងប៉ັດឬក៏ជារបៀបមិនដែរអញ្ចឹងចង់ឲ្យជួយចែប៉ັດឬក៏ជាមិនដែរចង់ឲ្យទម្លាប់ខ្ញុំបើខុសទៅតែពិសេសអ្នកណាក៏ដោយតែសួរខ្ញុំមិនថាប្រុសឬស្រីភេទទី3ទេត្រូវតែខ្ញុំថាពីខ្សើតសិនបានចាំកាលបងឥឡូវខ្ញុំសួរឥឡូវខ្ញុំសួរមកឥឡូវខ្ញុំសួរប្រហែលណាខ្ញុំអញ្ចឹងខ្ញុំដឹងតែខ្ញុំសួរឲ្យខ្ញុំថាប៉ាន់ម៉ូនសួរឲ្យមែនហ៎បាទបាទហើយចង់បានចម្លើយអត់ទេចង់ចង់តើពីខ្សើតឥឡូវខ្ញុំផ្ទេឲ្យថើបនេះវិញហ៎និយាយលេងហ៎អូនឯងសួរតែម៉េចមិនបាច់បាទចង់ដឹងថាតើរឿងចៅពូកេងកងនេះជារឿងពូកេងកងអរឿងព្រឺពូកេងកងនេះរឿងពូកេងកងនេះថាតើជារឿងព្រេងប៉ាត់ឬក៏យើងគ្រាន់តែយើងប្រឌិតអីចឹងណាចាខ្ញុំបកទៅរឿងនិទានជាច្រើនដែលតាក់ទងនឹងរឿងទុនសាយរឿងកពើហើយចុះទុនសាយនឹងនិយាយភាសាអីកពើនិយាយភាសាអីហេតុអីបានជានិយាយគ្នាបាទជាទូទៅលោកមានបំណងមួយចង់ឲ្យយើងស្រឡាញ់សត្វហើយយកសត្វមួយមួយតំណាងធ្វើជាស្អីមួយចា៎ឧទាហរណ៍ថាសត្វកពើជាតំណាងអីគេសត្វប្រមិលគុណអញ្ចឹងណាសត្វទុនសាយជាតំណាងអីសុភាគឺសុភាហ្នឹងគឺអ្នកកាត់ក្តីតុលាការណាខ្ញុំមិនអូអីទៀតមានសត្វជាច្រើនដូចក្អែកអីសម្បល់ខ្មៅអញ្ចឹងគេចាត់ទុកថាក្អែកហ្នឹងអត់ដែលល្អទេចាត់ទុកថាក្អែកចោលម្ដងណាក៏រាប់ថាក្អែកចោលដែររឿងចាស់ចាស់គាត់យកកំណត់អញ្ចឹងអញ្ចឹងរឿងទាំងអស់ហ្នឹងសួរថាប៉ិតអត់គឺអត់ប៉ិតទេគ្រាន់តែជាតំណាងឲ្យតួតំណាងឲ្យតួបើយើងនិយាយតាមកត្តាជីវវិទ្យាពស់ហើយនឹងមនុស្សថនិកសត្វមួយល្មូនវាអត់អាចត្រូវមានបកកកើតកូនបានហ្នឹងហើយបងមែនទេចាចាខ្ញុំក៏ថាអញ្ចឹងដែរពស់ហ្នឹងវាផ្សេងទៅទៀតវាមានអូវីប៉ាអូវូវីប៉ាទៀតពស់ល្មូនហ្នឹងណាចាវាមានអាពងកប់ដីពស់អណ្ដើកពស់អីហ្នឹងវាពងកប់ដីអាហ្នឹងពស់មួយប្រភេទទៅអាពស់មួយប្រភេទទៀតគឺកូននៅក្នុងពោះដូចពោះផលិតពោះថ្លាននេះហ្នឹងវាកូននៅក្នុងពោះចាន់ល្មមហ្នឹងហើយដូចពោះមួយចំនួននេះវាកប់ដីអញ្ចឹងបើនិយាយពីថាមនុស្សទៅយកពោះបានកូនខ្ញុំនៅតែមិនជឿហើយរឿងហ្នឹងដូចខ្ញុំយងពីខាងដើមថាអាចមិនពិតទេព្រោះគ្រាត់តែគាត់យកតួនេះមួយយកមកតំណាងធៀបអីចឹងបាទយកមកតំណាងប៉ុណ្្នឹងទេបាទចាំពោះហ្នឹងគេមិនបងដូចថាគេចង់ឲ្យស្រឡាញ់សត្វមិនបើលើកពោះហ្នឹងមកឲ្យកាត់ក្បាលគ្នានឹងអានេះគាត់ផ្សារភ្ជាប់ទៅនឹងរឿងប៉ិតមួយដែលគាត់និយាយថាពស់កេងកងនៅពេលដែលកាត់ក្បាលហើយគឺកើតកូនសុទ្ធតែពស់គ្រប់ពស់ទាំងអស់អត់ទេកាត់នាងនីទេបងអត់យកអត់អូកាត់នាងនីសុំទោសកាត់នាងនីកាត់នាងពេលដែលកាប់នាងនីនោះគឺថាពស់ចេញពីក្នុងខ្លួននាងនីមកហ្នឹងគឺសុទ្ធតែកូនពស់វាពស់មួយចេញកូនពស់ពស់ស្លាប់កែពស់ពស់ថ្លាន់ពស់ផលិតពស់ប្រេងពស់ពស់ពូកូតប្រហុកមិនដែលជំនួមអាចទៅរកកន្លែងស្ងាញ់ក្រុមការងារយើងពងនេះលហោអានេះប្រហែលជាគាត់គិតថាកាត់ទូសតែចំពោះពស់ដែលវាល្មើសទៅនឹងច្បាប់ធម្មជាតិធម្មច្បាប់យើងទី1មកតកូលពស់ហើយទៅយកមនុស្សហើយខុសជុំកាលនោះវាអត់ពស់ហ៎បងវានៅឯកោសូឡូតែឯងហ្នឹងបងអត់ទៅតពូចហ្នឹងចុះបើអត់មានពស់ចុះម៉ែឪពស់មកវាណាមកថាហ្នឹងវាពស់វេទមន្តដូចសុនអ៊ូខុងអីអញ្ចឹងទៅវាកើតមកឆាតយៈចឹងហ្នឹងដល់កេងកងពស់វេទមន្តដែរបាទគេវាបុរេប្រវត្តិបុរេសត្វពស់កេងកងហ្នឹងពស់អីខ្ញុំអត់ដែលស្គាល់ដែរហើយពស់ហ្នឹងក៏គេអត់ដាក់ឲ្យមានពស់ដល់រាល់ថ្ងៃទៀតបាទគេថាពស់ហ្នឹងមានតែមួយលើផែនដីទេងាប់ហើយហ្នឹងអូអញ្ចឹងហ៎បងមួយចម្លែកមុនគេគាត់រដាក់ឈ្មោះណាពស់កេងកងឬក៏ពស់កែកងអញ្ចឹងទៅគាត់កុំឲ្យយើងថាណាពស់អស់ហ្នឹងវាអញ្ចឹងចុះហ្នឹងមានកុំឲ្យលឿននឹងមានចុះអញ្ចឹងចុះអញ្ចឹងដល់ពស់កេងកងអញ្ចឹងទៅចុះផ្សារបឹងកេងកងមានអីចាក់តោនឹងពស់កេងកងបងបានដែរនេះសួរមួយថ្ងៃបងគាត់ប្រាប់ខ្ញុំថាអត់ទេសួរបងភីមិនត្រូវបូគាត់ដឹងគាត់ដឹងវាមានអីផ្សារភ្ជាប់គ្នាជាមួយនឹងផ្សារបឹងកេងកងសម្រាប់បើតាមខ្ញុំគិតទៅណារបៀបខ្ញុំងុយគេងមួយផាំងហ្នឹងទៅខ្ញុំនឹកឃើញអាយ៉ាផ្លូវឆ្នាំឲ្យបានស្តាយផ្លូវឆ្នាំមកប្រាប់ងុយគេងមួយផាំងទៅនឹកឃើញខ្ញុំគិតថាសម្រាប់ពូកេងកងហើយនឹងសាំបឹងកេងកងខ្ញុំគិតថាពាក់ព័ន្ធគ្នាដោយសារតែអាចដែរមិញដោយសារយើងសម្ដែងរឿងចាបន្តែយើងស្រែតអស់ហើយទៅណានៅយើងទុកខ្លះឲ្យបងប្អូនយើងគាត់វិភាគគាត់ដឹងហើយគាត់ដឹងថាសាស៊ីនឹងមិនហ្នឹងហើយវាមានអាស៊ីនមួយដែលនឹងនីជាមួយប្តីហ្នឹងគាត់មិនទៅងូទឹកងូទឹកហ្នឹងហើយខ្ញុំគិតថាកន្លែងដែលងូទឹកខ្ញុំគិតថាងូទឹកនៅបឹងបាទ
ហ្នឹងហើយបាទងូទឹកនៅបឹងចឹងអាកន្លែងដែរសម្រាប់ងីកាប់ពស់ចេញកូនពស់ច្រើនរហូតដល់ចេញពស់គោពស់អីហ្នឹងបាទហ្នឹងហើយខ្ញុំគាត់ថាខ្ញុំគាត់ថានៅម្ដំសាបឹងកង្កងហ្នឹងហ្មងកំណត់ល្អតែខ្ញុំអត់ឯកភាពទេផ្សារបឹងកង្កងបើតាមខ្ញុំខ្ញុំដោយភារដែរខ្ញុំគាត់ថាប្រកាសជាមានតាក់ទងនឹងរឿងពស់កង្កងប៉ុន្តែមិនមែនជាបឹងដែលកាប់នឹងនីទេអញ្ចឹងគួរតែដាក់បឹងនាងនីហើយអញ្ចឹងបឹងកង្កងកាលនេះប្រហែលជាអាពេលយើងកាប់សាច់ពស់កង្កងហើយយកពស់ហ្នឹងទៅលាងនាងនាងនាងអត់ណាយកពស់ហ្នឹងទៅលាងកន្លែងបឹងហ្នឹងរួចក៏ទៅជាប់ឈ្មោះជាបឹងកង្កងមិនដែរបងបឹងពស់កង្កងណាទៀតទេនោះអត់ទេបែបបែបខ្មែរយើងពីច្រើនគាត់កំពីរហូតបងពីពីច្រើនពីខ្មែរយើងកំឡៃត្រូវត្រូវបងដោយស្រីសន្ធោអីស្រីសន្ធោស្រីសោឈោរហូតដល់ស្រីសន្ធោត្រូវខ្ញុំគាត់ថាដំបងពីដើមគេហៅអីផ្សាពស់បឹងកង្កងពស់កង្កងអីហ្នឹងហូតដល់រហូតបឹងកង្កងសោះធ្វើសាបឹងកង្កងតែទៀតទៅមុខទៀតសោះសាកងឯងខ្ញុំបងខ្ញុំនេះមិនមែនគាត់ថាគេយល់ខ្ញុំខំស្ទៀងជាស្ដាប់ហ្នឹងខ្ញុំស្លងខ្ញុំគាត់ថានឹងប្រាប់ខ្ញុំទៅវិញទៅចេញឯណាលៀងពស់កង្កងនៅហ្នឹងឯណាមកអើយសូមបងប្អូនអ្នករៀនអ្នកសូត្រទាំងឡាយកុំយកគំរូតាមព្រោះជាអ្នកឃើញតាមនិយាយទេខ្ញុំក៏អត់ហ៊ានថាប៉ិតដែរប៉ិនខ្ញុំថារឿងបឹងកង្កងនេះវាតាក់ទងនឹងបឹងដែលប្រហែលជាសម្បូរដោយសត្វកង្កងវ៉ាពីដើមមកគាត់ឃើញសត្វកង្កងនេះក៏ប្រហែលដូចគ្នាណាពួកមែនពួកកង្កងនេះមានសត្វកង្កងមួយដែរសត្វកង្កងបោប្រវាំងដែលឥឡូវយើងស្គាល់ហើយសត្វកង្កងពីមុនមកយើងរកអត់ឃើញទេកង្កងបាត់បោកខ្លួនបាត់កូនបោកខ្លួនតែយំណាចាចាកង្កងឲ្យប្តីក្រងកូននោះអាហ្នឹងអូអញ្ចឹងគេបាទបច្ចុប្បន្នពួកកង្កងអត់មានទេអត់មានទេមានតែមួយលើផែនដីហ្នឹងដាច់ចំណានគេបង្កើតឲ្យតែមួយហ្នឹងខ្ញុំដើរសួររកពូជទឹកសដាច័ន្ទនេះដែលមានថាមានកូនប្រុសមួយនេះកាត់មួយទេវតាខ្ញុំដើររកអត់ឃើញបានខ្ញុំឆ្ងល់នេះណាគេខ្លះសង្ស័យបានឡាមិនដឹងណែកូនទឹកសដាច័ន្ទកូនទឹកសដាហើយកូនជាគៀងកទឹកកូនទឹកសដាច័ន្ទឥឡូវមិនទឹកសដាច័ន្ទមានកូនមួយមិនដឹងទេមួយមីនុបចាតែគេមានបញ្ជាក់ថាប្រហែលស្អីបងដាគេបញ្ជាក់ថាប្រហែលស្អីអត់អត់ទៀតអត់បញ្ជាក់ទៀតអញ្ចឹងវាធ្វើយើងហត់តែពិបាកដែរហ្នឹងហើយរឿងបានហ្មងអត់មានរឿងខ្លះគេដាក់ឲ្យម៉ាំងផឹងចប់ត្រឹមហ្នឹងហ្មងក៏មកឲ្យមានទៀតហ្មងចាស់ចាស់គាត់បង្កើតរឿងមកគឺថាដាច់មាត់ថ្មលក៏មកឲ្យមានហើយបើមិនអញ្ចឹងគេដើរសួររកដូចនេះប៉ុន្តែបងប្រុសអញ្ចេះដោយសារខ្ញុំមើលរឿងប្រេងហ្នឹងដែរពូគីងកងហ្នឹងណានៅកតុយលោកតាញមានសុភាសិតមួយដាក់ដូចថាឲ្យត្រូវនឹងសាច់រឿងហ្នឹងអញ្ចឹងរឿងពស់កង្កងហ្នឹងគេដាក់ថាឃ្លាតឆ្ងាយណាយចិត្តអញ្ចឹងណាហើយចំណុចដែលពុទ្ធិដែលគេចង់អប់រំយើងហ្នឹងគឺការឃ្លាតទៅឆ្ងាយរបស់ប្តីហ្នឹងណាវាចូលមកធ្វើឲ្យប្រពន្ធហ្នឹងគាត់ពៀបខ្វះទីពឹងពំនាក់ណាកាប់អោកាប់អីក៏បង្ហាបាក់ពៀបកក់កដៅបាក់ពៀបកក់កដៅអញ្ចឹងបងវាអាហ្នឹងអាហ្នឹងពៀបសំគ្នាមែនតែនទៅបើសិនជាប្តីហ្នឹងនៅហ្នឹងយូរប្រហែលជានាងមិនយកមួយពោះទេហេតុផលទី2ដោយសារនាងបាត់ដឹងដើម្បីសុំដឹងពីពោះវិញព្រោះពីដើមក្រណាព្រោះឥឡូវដឹងមួយណាទៅប្រគល់ខ្លួនឲ្យហ្នឹងហើយពីមុនវាក្រឥឡូវនេះអាចចង់សារអ្វីដែលថ្មីបងក្នុងរឿងហ្នឹងនេះជាមួយនឹងណាមែនតែនឹងសាច់រឿងនាងអត់អត់នៅបានដេកផ្ទះទេពេលដែលពស់កង្កងមកម្ដងម្ដងនៅជាមួយម្ដាយហ្នឹងនាងអត់រត់ទៅដេកនៅសបុកមន់ដោយសារអីស្គមនាងអត់នឹងស្គមដោយសារអីខ្លាចពស់កង្កងហ្នឹងឯងអត់ហ៊ានចូលចិត្តទេដែលតោះហៅហ្នឹងក៏ហៅពីចម្ងាយដែរហើយរត់មកវិញហ្មងសាច់រឿងហ្នឹងណាសាច់រឿងហ្មងហ្នឹងហើយសាច់រឿងហ្នឹងបាទឥឡូវស្គមមកពុកមកដល់ឃើញនាងអត់នឹងស្គមណាក៏ចាស់ម្ដាយឆ្ងល់កូនកូនឯងមិនស្គមហ៎បានសួរទៅឃើញម្ដាយមានអត់ខ្លាចមិនបងមកទៅមិនមែនតើពោះឡើងនេះសំបីតាគាត់នឹងចង់ខ្លាចគាត់ហ្នឹងហើយពេលនេះខ្ញុំរំមែនតើទៀតអឺណោមកបងលោកប្អូនទៅចាប់ព្រលឹង4 10សាប់ចូលវិញពីចៃស៊ីទៅនិយាយមែនតើណាដល់ពេលយើងសំដែងដល់ពេលមែនតើទៅវាមានអារម្មណ៍ថាមិនចង់ទៅរំគ្នានឹងនៅលោកមានអីសួរទៀតអត់បើអត់ខ្ញុំលើកសុភាសិតមួយដើម្បីបង្ហាញតិចចប់តាកតងប្រហែលជាគ្នាយើងដឹងឬក៏មិនដឹងដឹងច្បាស់ឬក៏មិនច្បាស់ខ្ញុំអាចបន្ថែមតាកតងនៅនឹងពាក្យថាស្លាប់ដោយពស់រស់ដោយកង្កែបអូខេអាសាលើបងតែលើតែមានន័យមិនដឹងដែរអត់ស្លាប់ដោយយល់ន័យគេថាខ្ញុំយល់ន័យនឹងដោយសារតែកង្កែបគេច្រើនកុំស្លាប់ដោយពស់កុំហ្នឹងហើយហ្នឹងហើយស្លាប់ដោយពស់រស់ដោយកង្កែបអាហ្នឹងគេចង់និយាយតែប៉ុណ្្នឹងមានន័យថាអានឹងវា negative មានន័យថាអានឹងអវិជ្ជមានណាតែស្លាប់ដោយពស់គេគេគិតថាកង្កែបពីច្រើននៅក្នុងដងបាទកង្កែបនឹងយល់តែពស់គេអត់យល់ស្លាប់ដោយពស់គេថាពស់ពស់ជាសត្វដែលគេស្អប់គេខ្លាចហ្នឹងហើយអញ្ចឹងពេលដែលស្លាប់ទៅពេលដែលស្លាប់សំបីតែស្លាប់សាក់សពនៅកណ្ដាលផ្លូវគេមិនសូវខ្វល់ទេបងណាវាអាចអញ្ចឹងគេអាចយកទៅស្ងោជ្រក់អីនោះមកទៅបើតែដើមឡើយគេចេះស្រឡាញ់សត្វនិយាយមែនតើទៅអានេះបើប្អូនឆ្លើយអស់ហើយតែពេលវេលាខ្លីផងខ្ញុំបកស្រាយខ្លីៗទីមួយកុំស្លាប់ដោយពស់ជាតិជាពស់
ដែលធ្លាប់វាយប្រហារឲ្យមនុស្សស្លាប់អញ្ចឹងពូជពោះអីក៏ដោយគ្នាអត់កាចសោះដូចពោះសម្លាប់កង្កែបអីគ្នាដែលចឹកមនុស្សស្លាប់ឯណាប៉ុន្តែឃើញវាយសាំងសឿស្អីស្អីស្តៀងស្តៀងពោះនឹងវាយចោលអស់សង្ស័យតែមិនដឹងអានឹងពោះអីវាយចោលបាត់អញ្ចឹងដោយសារអីដោយសារពោះវាធ្លាប់តែជាកាចសាហាវអញ្ចឹងសូម្បីតែពូជអំបោឯងក៏អត់ទុកដែរសម្លាប់ចោលអស់អានឹងស្លាប់ដោយពោះមិនស្លាប់តែឯងស្លាប់ទាំងគេខ្លាចគេឃើញគេស្អប់ហ្មងអត់តែឃើញជាពោះមកសូម្បីតែអ្នកខ្លះឃើញតែពោះខ្សែគោនឹងរត់រត់ខឹងណាមករត់ខ្លាញ់ហ្នឹងវាយបាយគ្នាស្លូតហ្នឹងពោះខ្លះគ្នាស្លូតហ្នឹងពោះដែលសាហាវដែលកាចចឹកមនុស្សស្លាប់មានដូចជាពវែកវែកជំនាមវែកកបីវែកដបោកវែកសង្ហាអញ្ចឹងទៅពោះហនុមានយើងហៅថាពោះអាខៀវកទុយស្វាត់ពោះកុកមានពោះក្រាយពោះក្រាយវាច្រាស់ទេហើយមានពោះស្អីកភ្លាក់ពោះអីអញ្ចឹងទៅដែលវាសាហាវសាហាវហើយខុសពីហ្នឹងគ្នាមានអីគេដូចសាំងស៊ឺអីគ្នាដែលចឹកអីឃើញមនុស្សយើងរត់ចឹងអីហ្នឹងនៅហ្នឹងគ្នាស៊ីកដុលស៊ីអីបំផ្លាញអាតំណាំតំណោចដែលយើងហ្នឹងស៊ីកដុលអស់ទៅតំណាំយើងសល់បាទអញ្ចឹងមិនសមទេអ្នកខ្លាចចិត្តដាច់ញ៉ាខោខើចាប់គ្នាស្ងោចឲ្យតែឃើញគ្នាហ្នឹងអាពិវាយគ្នាឲ្យតែឃើញគ្នាហ្នឹងធ្វើបែបគ្នាប៉ុន្តែខ្ញុំនិយាយឲ្យអស់មិនថាខ្ញុំនិយាយអីយកបងខ្លួនឯងទេវាគ្មានតែស្ងាញ់អីជាងសត្វមួនទេយឺណោជ្រូកអីស្ងោមួននេះបងបានសាកហើយមែនទេខ្ញុំហើយហើយចុះពីក្មេងយើងនៅស្រែនិយាយទៅគិតអីមិនធ្លាប់ហូបតែវានៅចាញ់មួនអត់ដែរហ្នឹងខ្ញុំហូបអត់ទេអត់ដែរទេមកពីយើងដាក់អារម្មណ៍ថាហ្នឹងចេះជាតិចេះមកយើងខ្លាចចឹងគ្រាន់ឃើញគ្រូភៀងខ្លាចចឹងល្អប៉ាន់កំវាយវាទុកវាខ្លាចស៊ីកដុលតែអាណាការចាញ់ហ្នឹងស្រីលើបងប្អូនអានេះបកស្រាយទៅភាសិតមិនហ៊ានថានៅលើបងប្អូនចុះខ្ញុំមិនចេះទេបងកង្កែបងជាទូទៅកង្កែបមិនដែលចេះធ្វើរូងខ្លួនឯងនៅទេយ៉ាងច្រើនណាធ្វើតាមកំពែងហើយលាក់ខ្លួនអត់បានប្រមាណទេដល់ពេលគោកំពែងនឹងអស់ទៅវាលែងសើមទៅវាទៅចូលនៅក្នុងរុនក្រានអូវាតែងអាស្រ័យសុំផ្ទះគេនៅអូពេលដែលសុំផ្ទះគេនៅវាចង្រៃដល់ម្ចាស់ផ្ទះធ្លាក់ភ្លៀងមកមិនទាន់នេះចេញបលឹមមករុនទៅកកអុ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 កខ្លះចាប់ដើមញុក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 កង្កែបអាណាធំអាណាវាអាណាវាទូចល្មមអាណាយើងធំខ្លាំងវាពុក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 វាហៅឪពុកវាវាហៅឪពុកវាដឹងដែរឮទេដែរឮមិនឥឡូវចាំស្ទៀងស្ដាប់ហ្នឹងកែវិញទូចទូចវាយំអាទូចមែនតើវិញយំអានេះស្អាបស្អាបវាហៅបាត់កានេះនៅស្អាបហើយដល់ចាប់ដើមវិញធំតិចវាចាប់ដើមធ្វើញុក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 គ្រឿងអាហ្នឹងស្ដាយដីអីណាអូនមកទូកំហុយបាទវាយំអញ្ចឹងមែនអូខ្ញុំខំតែស្ឡប់មែនតើអូមែនដល់ពេលវាធំវាខ្លាយជាឪពុកអង្កែបវាតាំងខ្លួនវាជាឪពុកវាធ្វើពុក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 អានឹងវាយំអញ្ចឹងដែរឮតែផ្ទៀងដាក់មិនចាំហើយចាប់ដើមធ្វើញុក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 គេដឹងថាលែងខ្ញុំដុំហ្នឹងគេលបលបលបខ្លួននៅរនងវាច់មិនដ ਾਇ តែក្តាមមិនដ ਾਇ តែអង្កែបណាក្តាមម្ចាស់ផ្ទះគេងាប់មួយយើងដែរគឺយើងវាទៅអំពុលទុកទៅនៅមួយគេអាស្រ័យគេហើយអំពុលទុកឲ្យងាប់គេដែរវាដូចជាមនុស្សយើងដែលទៅសុំគេស្នាក់រួចទៅយកគ្រឿងញៀនយកអីយកទៅដាក់ជួអីលែកកើតគេចាប់ដ ਾਇ ទាំងម្ចាស់ផ្ទះទៅទៀតហើយគេឲ្យនៅសោះណាយ៉ាងឯងចាអរគុណច្រើនអរគុណទៅដល់បងសុគីបងវិវត្តអរគុណទៅដល់តារាងកិត្តិយសផាន់យើងសប្តាហ៍នេះគឺទទួលបានទាំងសំណើចទទួលបានទាំងការអប់រំនៅផ្នែកគណិតមួយចំនួនតកតងជាមួយនឹងសាច់រឿងដែលយើងបានលើកមកបង្ហាញដោយបងសុគីបានបកស្រាយអញ្ចឹងតកតងជាមួយនឹងចារឿងរបៀបថាជីវវិជ្ជាណាស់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 ពូពីការបង្កកំណើតអាយអូយល្អគេចាខ្ញុំឥឡូវតិចតិចគេហៅ AI ហើយអញ្ចឹងណាសួរអីក៏ដឹងសួរអីក៏ដឹងມັນខុសខ្លះត្រូវខ្លះមិនដឹងណាគេឲ្យទៅសបោអើយចង់សួរបើកឲ្យសួរ24ម៉ោងបង AI ពេលខ្លះវាឆ្លើយខុស error វា error ដែរខ្ញុំមិន error ដែរអញ្ចឹងវានៅប្រៀបធៀបគ្នាពេញក្មេងខ្លះមិនស្គាល់ដើមស្រលមិនស្គាល់ដើមស្រូលផងឥឡូវខ្ញុំសួរតិចតិចសួរតិចណាឥឡូវយើងស្គាល់ដើមស្រលហើយដើមស្រូលអត់ដើមស្រលស្គាល់ដើមស្រលអនទៅណាគ្នាស្រលនៅណាស្រលគេរីរមបងគេនឹងហ្នឹងចាតាមមាត់សមុទ្រដូចជានៅអូចទៀងឯនៅដើមអីចាហ្នឹងស្រលហ្នឹងហ៎ហើយយើងស្គាល់វាតាមរយៈអីបើសិនជាវាដោះអន្ទឹមគ្នាអត់ស្គាល់ដើមស្រលហ្នឹងទៅបាយໃຫយហ្នឹងអូអាស្រលហ្នឹងប្រហែលវាបាក់មិនវាលីសោចាស្រលស្រលវាបកស្ងាត់ឈឹងហ្មងស្រលបកមកស្ងាត់សូនហ្មងខ្ញុំប្រាប់ល្បិចប្រាប់ចំណុចមួយដែលចាស់ចាស់គាត់ឲ្យចំណាំណាហើយខ្ញុំស្គួយស្ដាប់ចាស់ចាស់អាស្រលហ្នឹងបើយើងស្លឹកវាទៅធ្លាក់មកស្លឹកវាមិនវែងវែងអញ្ចឹងហ៎ក្តិចមកដាក់ចូលវិញអត់ជាប់គ្នាទេហ្នឹងស្រលតែបើស្រូលដកភឹសមកញាត់អត្តណរហ្នឹងវិញលែងមិនជាប់គ្នាវិញប
ាទសង្ឃឹមថាថ្ងៃណាមួយកម្មវិធីយើងនឹងយករុក្ខជាតិកម្រកម្រអញ្ចឹងមកដាក់បង្ហាញມັນកម្រសបោតែយើងអត់សូវគិតពីវាដល់ជន់ហ្នឹងថាវាជាអីដូចវិវត្តសួរខ្ញុំកាលពីអាទិត្យមុនថាអំពៅខ្មៅត្រូវអីសួរខ្ញុំខ្ញុំដឹងទៀតថាវាជាថ្នាំប្រភេទអំពៅខ្មៅហ្នឹងបុរាណគាត់សំធ្វើជាថ្នាំផ្សះជាពិសេសអ្នកកើតស្វាយកើតអីឈឺកាពះពវៀនអីគាត់អាចផ្សំលាយអាហ្នឹងបានក្នុងផ្នែកផ្សះបងមិនបងឥឡូវឮថាឈឺកាពះដែរតើបងខ្ញុំផឹកតែបន្តិចបាទអឺយើងមានឱសថបុរាណឱសថសម័យពេលខ្លះយើងប្លើប្លើពាក់ដាពាក់ដា50 50យើងមិនទៅកាន់ថាអូតើតែសម័យបានកើតទេតើតែបុរាណបានកើតអត់ទេយើងមើលឆ្វេងមើលស្ដាំដែរតែគេហៅសម័យអីសម័យក៏អភិវឌ្ឍបុរាណអភិរិយគឺមានន័យថាអភិវឌ្ឍក៏កុំឲ្យលឺចាសម័យអានេះសុំទៅបុរាណក៏កុំឲ្យយឺតយឺតចាហ្នឹងហើយអរគុណច្រើននោះសប្តាហ៍នេះមានរឿងចែកគ្នាច្រើនជាងសប្តាហ៍ទៅទៀតណោះសម្រាប់ក្រោយសង្ឃឹមថាបងប្អូនយើងអាចឆ្លុះគ្នាកាប់ចាក់គ្នាដោយសារយើងនិយាយមកខុសគ្នាអរគុណច្រើនចាពីកម្មវិធីសូមអនុញ្ញាតគ្រប់ជូនពរទៅដល់តារាគ្រីយូទាំងពីររូបអរគុណច្រើនដែលបានផ្តល់គ្នាក្នុងការចែកចូលរួមជូនពរឲ្យមានសុខភាពល្អចាបងទាំងពីរអ្នកអំបាច់ជូនពរទេចាចាជូនពរទស្សនិកជនយើងប្រងមិនប្រងខ្ញុំអត់ដល់អាយុវែងមកអត់ទេជួបគ្នាឲ្យអំបាច់ជូនពរធុញមកនិយាយច្រើនពេកអត់ដល់អាយុវែងតែនិយាយនឹងនិយាយសិនខ្លាចនិយាយទៅខុសណាបងប្អូនអើយខ្ញុំចូលទាំងអស់ខ្ញុំតែនិយាយប្រាប់ថាតាំងពីដើមដល់ចប់កុំសូវជឿសកាពេលចាត់ទុកជា homework ប៉ុណ្ណោះហើយទៅស្រាវជ្រាវបន្ថែមដោយរឿងពោះកេងកងបាញ់មិញហ្នឹងកុំយកអានឹងជាផ្លូវការពោះកេងកងស៊ីន original នៅតែជាពោះកេងកងស៊ីនយើងយកមហាធានដើម្បីឲ្យដឹងថាយើងពិបាកប៉ុណ្ណាចាអរគុណច្រើនចាំពីកម្មវិធីរបស់យើងក៏ដល់ទីបញ្ចប់ខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលាបានមកសមុទ្រម្ដងវាដូចលៀងសួតអើយតែកុំឲ្យខាតពេលយើងកាន់សភៅជាប់ខ្លួនទៅព្រោះការអានហ្នឹងវានាំឲ្យយើងមានចំណេះពីបាខ្លាំងជុំបងភ្លេងខនឲ្យបានយូរតែមិនទេជុំបាររអឯងថាគេចមកក្បែរផ្ទះនោះគឺច្រៀងរាល់ថ្ងៃឥឡូវមកដល់ហ្នឹងទៀតតាពីមុនចាក់កបបបានថ្នាក់ថ្នោអេមែនអេអូនយំបងជួយជូតទឹកនេត្រាយើងដល់ថ្ងៃនេះអូនអូនខាន់អូនលែងមេត្តាបេះដូងត្រៃសួរបងថាបានអ្នកណាជូតទឹកភ្នែកស្រីអេអេបេតាពូ